ក្រทรวงសាធារណការប្រកាសថ្ងៃអង្គារទី28ខែកក្កដាឆ្នាំ2020ចំនួនអ្នកឆ្លងជំងឺកូវីដ19នៅទូទាំងពិភពលោកបានកើនឡើងដល់16លាន62,8037អ្នកហើយក្នុងនោះអ្នកស្លាប់មានចំនួន65,5845អ្នកនិងជាសះស្បើយចំនួន10លាន21,7289អ្នកយោងតាមតនធាន័យពីគណៈកម្មការអន្តរជាតិ WHO បានបញ្ជាក់ថាការរីករាលដាលនៃជំងឺកូវីដ19នៅតែមានសភាពស្រួចស្រាវចំនួនអ្នកឆ្លងនិងស្លាប់ថ្មីនៅ តែមានចំនួនច្រើនសាររដ្ឋអាមេរិកនៅតែជាប្រទេសមានចំនួនអ្នកឆ្លងនិងស្លាប់ដោយសារតែជំងឺ Covid-19 ច្រើនជាងគេសាររដ្ឋអាមេរិកមានអ្នកឆ្លងជំងឺ Covid-19 ចំនួន4លាន431,377អ្នកស្លាប់ចំនួន15,404អ្នកនិងជាសះស្ប័យចំនួន2លាន13,3582អ្នកដល់ឯប្រទេសដែលឈរនៅចំណាត់ថ្នាក់ទី2នៃតារាងសេដ្ឋកិច្ចនៃអ្នកឆ្លងជំងឺ Covid-19 គឺប្រទេស Brazil Brazil មានអ្នកឆ្លងជំងឺ Covid-19 ចំនួន2លាន443 1480អ្នកស្លាប់ចំនួន87579អ្នកនិងជាសះស្ប័យចំនួន166567អ្នកប្រទេសឆនៅចំណាត់ថ្នាក់ទី3គឺប្រទេសឥណ្ឌាឥណ្ឌាមានអ្នកឆ្លងចំពោះកូវីដ -19 ចំនួន1482503អ្នកស្លាប់ចំនួន33448អ្នកនិងជាសះស្ប័យចំនួន953189អ្នក